្នុងព្រះរាជហឫទ័យនឹករលឹកនិងគិតគូរជានិច្ចអំពីសុខទុក្ខក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្រជាបងប្អូនកូនចៅនៅទូទាំងព្រះរាជាណាចក្រកម្ពុជាពិសេសបងប្អូនរស់នៅតាមតំបន់ទីជនបទឆ្ងាយដាច់ស្រយាលជួបប្រទះនៅគ្រោះធម្មជាតិនិងការលំបាកខ្វះខាតជាខ្លាំងក្នុងជីវភាពព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះហឫទ័យទុកដាក់បំផុតក្នុងព្រះរាជកិច្ចមនុស្សធម៌ព្រមទាំងស្ដេចយាងសំណិសំណាលសាកសួរសុខទុក្ខនិងប្រោសប្រយទានព្រះរាជទ្រព្យជាព្រះរាជអំណោយដ៏ច្រើនសន្ធឹកសន្ធាប់ថ្លៃថ្លាមានជាស្បៀងអាហារសម្លៀកបំពាក់សម្ភារៈប្រើប្រាស់សម្ភារៈសិក្សានិងថវិកាជួយសម្រាលនៅការលំបាកខ្វះខាតក្នុងជីវភាពរបស់លោកគ្រូអ្នកគ្រូសិស្សានុសិស្សកុមារាកុមារីនិងប្រជារាស្ត្របានជាច្រើនគ្រួសារជាស្ដែងនៅថ្ងៃទី26ខែកក្កដាឆ្នាំ2019ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះហឫទ័យស្ដេចយាងសំណិសំណាលសាកសួរសុខទុក្ខនិងប្រោសប្រយទានព្រះរាជអំណោយដល់លោកគ្រូអ្នកគ្រូចំនួន7នាក់សិស្សានុសិស្សកុមារាកុមារីចំនួន450នាក់និងប្រជារាស្ត្រទីទាល់ក្រជាកសិករចំនួន441គ្រួសាររស់នៅឃុំភក្តីស្រុកបោសែតខេត្តកំពង់ស្ពឺក្នុងឱកាសយាងសួរសុខទុក្ខដល់ភូមិឃុំរបស់ប្រជារាស្ត្រព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះអង្គសពព្រះហឫទ័យស្ដេចយាងជួប្រស្រ័យទំនាក់ទំនងនៅតាមលំនៅឋានរបស់បងប្អូនតាមក្រមគ្រូសានីមួយនីមួយតាមព្រះរាជបវេណីដ៏ប្រពៃបំផុតដែលព្រះអង្គធ្លាប់បានប្រោសប្រយទានដល់ប្រជារាស្ត្រនៅក្នុងលោកឋានជាច្រើនកន្លងមកដើម្បីឆ្វេងយល់ដោយផ្ទាល់អំពីសុខទុក្ខនិងស្ថានភាពនៃជីវភាពរស់នៅរបស់បងប្អូននិងយាងជួប្រជារាស្ត្ររបស់ព្រះអង្គនៅកន្លែងប្រមូលផ្ដុំដែលមន្ត្រីក្រមសម្ដេចឪបានរួមសហការជាមួយអាជ្ញាធរដែនដីក្នុងមូលដ្ឋាននីមួយនីមួយរៀបចំបងប្អូនបានមកជួបជុំគ្នាថ្វាយព្រះពរនិងទទួលយកព្រះរាជអំណោយដ៏ថ្លៃថ្លាពីអង្គព្រះមហាក្សត្រព្រះរាជសកម្មភាពមនុស្សធម៌ដ៏វិសេសវិសាលរបស់ព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងមូលដ្ឋានភូមិឃុំខាងលើគឺបានបង្ហាញឲ្យឃើញពីព្រះហឫទ័យប្រកបដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាជាអម្ចាស់ជីវលត្បូងចំពោះសុខទុក្ខរបស់ប្រជារាស្ត្រជាបញ្ហាដ៏សំខាន់ចាំបាច់បំផុតដែលព្រះអង្គមានព្រះហឫទ័យទុកដាក់ប្រកបដោយព្រះព្រហ្មវិហារធម៌សន្តោសប្រោសប្រណីតាំងពីដើមរៀងមកជាពិសេសចាប់តាំងពីព្រះអង្គយាងគង់ប្រថាប់ក្នុងព្រះបរមសារីរិកសម្បត្តិក្នុងរយៈពេល15ព្រះវស្សាកន្លងមកនេះព្រះអង្គតែងតែឆ្លៀតឱកាសដ៏មានតម្លៃនឹងការបំពេញព្រះរាជកិច្ចដ៏ឧត្តុង្គឧត្តមក្នុងផ្នែកដទៃទៀតបម្រើជូនជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាដើម្បីបានយាងជួបជុំប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គដោយមិនខ្លាចនឿយណាយព្រះកាយពលសោះឡើយព្រមជាមួយនេះព្រះអង្គបានប្រោសប្រយទាននៅព្រះជាអង្គការសម្ដេចសម្ណាសាកសុសតុក្នុងព្រះហឫទ័យនឹករលឹកដល់ជាជ្រើបំផុតជាមួយនឹងការបរិច្ចាគនៅព្រះទ្រព្យដល់ថ្លៃថ្លាយ៉ាងច្រើនអណែកប្រោសប្រយទានជាព្រះអំណោយសពបែបយ៉ាងជួយបន្ធូរបន្ថយការលំបាកក្នុងជីវភាពប្រចាំថ្ងៃរបស់បងប្អូនពីមូលដ្ឋានមួយទៅមូលដ្ឋានមួយនៅគ្រប់ខេត្តពិសេសបងប្អូនរស់នៅតាមមូលដ្ឋានទាំងឡាយណាជួបការលំបាកយ៉ាងពិតប្រាកដតែងតែទទួលបាននៅព្រះវត្តមានដ៏ឧត្តុង្គឧត្តមនៃអង្គព្រះមហាក្សត្រដោយមានភាពហូរហែជាដរាបដោយបន្តព្រះគំរូវីរភាពដ៏ថ្លៃថ្លា
ពីព្រះករណាព្រះវររាជបិតាជាតិខ្មែរសម្តេចឪសម្តេចតាសម្តេចតាទួតនិងសម្តេចព្រះវររាជបិតាជាតិខ្មែរសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលជានិច្ចកាលព្រះអង្គមានព្រះហឫទ័យទុកដាក់ជាអតិបរមានៅគ្រប់ពេលវេលាក្នុងការរួមចំណែកជួយបឋមគ្រប់គង់ជីវភាពប្រជារាស្ត្រទីតលក្រនិងប្រជារាស្ត្រដែលជួបការលំបាកដោយគ្រោះធម្មជាតិនិងប្រការផ្សេងៗត្រូវបានព្រះអង្គជួយស្រោចស្រង់បានយ៉ាងទាន់ពេលវេលាព្រះរាជហឫទ័យទុកដាក់ក្នុងឱកាសយាងបំពេញព្រះរាជកិច្ចមនុស្សធម៌ដ៏ដងដំនៅមូលដ្ឋានខាងលើបានបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់ទៀតថាទុកលំបាករបស់ប្រជារាស្ត្រគឺជាទុកលំបាករបស់ព្រះមហាក្សត្រនិងសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាអម្ចាស់នៃយើងជាការពិតណាស់ក្នុងរយៈពេលមួយព្រះជន្មព្រះអង្គពុំដែលរើសអើងនៅស្រទាប់វណ្ណៈពណ៌សម្បុរពូជសាសន៍ឬនិន្នាការនយោបាយសាសនាអ្វីឡើយក្នុងនោះប្រជារាស្ត្រជាកូនចៅចៅទួតជួបការលំបាកបានទទួលការប្រោសប្រជាទាននៅសេចក្តីស្រឡាញ់ថ្នាក់ធំនិងជួយរំលែកការលំបាកក្នុងបញ្ហាជីវភាពរបស់បងប្អូនគ្រប់ក្រុមគ្រួសារធ្វើឲ្យជួបរំជាតិយើងបានរស់នៅប្រកបដោយភាពកក់ក្តៅក្រៅមុលុបដ៏ត្រជាក់ត្រជុំនៃអង្គព្រះមហាក្សត្រនិងសម្ដេចឪសម្ដេចម៉ែជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃប្រជារាស្ត្រខ្មែរនាពេលកន្លងមកឆ្លៀតឱកាសក្នុងព្រះដំណើរយាងនិវត្តព្រះករណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះហឫទ័យស្ដេចយាងថ្វាយបង្គំព្រះសង្ឃគង់នៅវត្តដំណាក់ត្រាចនិងវត្តអង្គតាប្រាក់ខេត្តកំពង់ស្ពឺក្នុងព្រះហឫទ័យនឹករលឹកប្រកបដោយការគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់ប្រគេនព្រះសង្ឃគ្រប់ព្រះអង្គព្រះសង្ឃគង់នៅទីអារាមទាំងពីរបានថ្វាយជាយន្តោពុទ្ធជ័យមង្គលថ្វាយព្រះសពសាធុការពោថ្វាយព្រះករណាជាអម្ចាស់ជីវលើត្បូងសូមព្រះអង្គបានប្រគល់តែនឹងសិរីសួស្តីជ័យមង្គលនិងព្រះពុទ្ធពរទាំង4ប្រការកុំបីឃ្លៀងឃ្លាតឡើយក្នុងឱកាសដ៏វិសេសវិសាលនោះដែរព្រះករណាជាអម្ចាស់ជីវលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះហឫទ័យស្ដេចយាងបវរណាចតុបច្ច័យប្រគេនព្រះមេគុណខេត្តព្រះចៅអធិការវត្តព្រះភិក្ខុសង្ឃនិងព្រះសាមណេរគង់នៅវត្តទាំងពីរមាន41អង្គនិងបានប្រគេនបច្ច័យសម្រាប់ការកសាងវត្តទាំងពីរក្នុងវត្តនីមួយៗមានបច្ច័យចំនួន1លានរៀលចាប់តាំងពីក្រោយមហាព្រឹត្តិការណ៍ដ៏ដងដំជាប្រវត្តិសាស្ត្រនៃការយាងគង់ប្រថាប់ក្នុងព្រះបរមសារីរិកសម្បត្តិនៅចុងខែតុលាឆ្នាំ2004មកនោះព្រះករណាជាអម្ចាស់ជីវលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានសពព្រះហឫទ័យស្ដេចយាងជាប្រជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបុណ្យរុក្ខទេវា9កក្កដាជារៀងរាល់ឆ្នាំហើយក្នុងឆ្នាំនេះព្រះអង្គយាងដាំកូនឈើដែលបានរៀបចំឡើងជាលក្ខណៈទូទាំងប្រទេសស្ថិតនៅភូមិស្រែត្រែងឃុំក្បាលដំរីស្រុកសម្បូរខេត្តក្រចេះព្រះរាជហឫទ័យទុកដាក់របស់ព្រះករណាជាអម្ចាស់ជីវលើត្បូងនៅក្នុងឱកាសបុណ្យរុក្ខទេវាគឺជាការប្រណិប័តទៅតាមព្រះរាជបំរិះដ៏ភ្លឺស្វាងបំផុតនៃព្រះករណាព្រះវររាជបិតាកសិកម្មជាតិ
សម្តេចឪសម្តេចតាសម្តេចតាទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គតែងតែយកព្រះហឫទ័យទុកដាក់ជាដរាបអំពីសុខទុក្ខរបស់ប្រជារាស្ត្រនិងការរីចម្រើនគ្រប់ផ្នែករបស់សង្គមជាតិក្នុងនោះការដាំដុះព្រៃឈើឡើងវិញជាការងារមួយដ៏មានសារៈសំខាន់ចាំបាច់បានចាប់បដិសន្ធិឡើងក្រោមស្នាព្រះហស្តដ៏ថ្លៃថ្លារបស់ព្រះអង្គចាប់តាំងពីក្នុងទសវត្សរ៍ឆ្នាំ50រហូតមកដើម្បីការពារនិងលើកកម្ពស់វិស័យព្រៃឈើក្នុងព្រះរាជាណាចក្រកម្ពុជាមិនតែប៉ុណ្ណោះព្រះរាជហឫទ័យទុកដាក់របស់ព្រះករុណាជាអម្ចាស់ជីវលត្បូងនៅក្នុងឱកាសបុណ្យនេះក៏បានបង្ហាញពីព្រះរាជហឫទ័យប្រោសព្រះទានការគាំទ្រថែមទៀតចំពោះការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការថែរក្សានិងអភិវឌ្ឍធនធានព្រៃឈើឲ្យបានចម្រើនលូតលាស់ឡើងវិញព្រោះថាព្រៃឈើមានគុណប្រយោជន៍គ្រប់បែបយ៉ាងដូចជាបានបង្កើតនៅគម្របបៃតងជាប្រភពនាំមកនៅទឹកភ្លៀងជារបាំងការពារខ្យល់ព្យុះជាទីជម្រករបស់សត្វព្រៃនិងជីវសាស្ត្រចម្រុះធ្វើឲ្យបរិស្ថានមានភាពល្អបរិសុទ្ធនិងជារមណីយដ្ឋានបម្រើឲ្យវិស័យទេសចរណ៍ជាដើមក្នុងឱកាសនោះព្រះករុណាជាអម្ចាស់ជីវត្បូងបានសពព្រះហឫទ័យប្រោះព្រះយទានព្រះរាជអំណោយជួយសម្រាលជីវភាពរបស់ដូនជីតាជីចំនួន100នាក់ជនពិការក្រីក្រចំនួន50នាក់ប្រជារាស្ត្រក្រីក្រ100នាក់សិស្សានុសិស្ស500នាក់លោកគ្រូអ្នកគ្រូ50នាក់យុវជនស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជា100នាក់យុវជនកាយរិទ្ធ200នាក់សហភាពសហព័ន្ធយុវជនកម្ពុជា100នាក់ព្រមទាំងអ្នកដែលបានចូលរួមបម្រើការងារក្នុងឱកាសបុណ្យរុក្ខទេវីនេះជាច្រើនរូបទៀតសមិទ្ធផលជាអគារមន្ទីរពេទ្យថ្មីដ៏ធំស្កឹមស្កៃបានថ្វាយព្រះនាមថាអគារគុណធបុប្ផាសីហមុនីមុនីនាថស្ថិតក្នុងមន្ទីរពេទ្យគុណធបុប្ផាខណ្ឌដូនពេញរាជធានីភ្នំពេញត្រូវបានប្រពៃពិធីសម្ពោធបើកអរំណាការប្រើប្រាស់នៅព្រឹកថ្ងៃទី1ខែសីហាឆ្នាំ2019ពិធីនេះទទួលបាននៅមហាកិត្តិយសដ៏ឧត្តមក្រៃលែងដោយមានព្រះរាជវត្តមានព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងព្រះអង្គបានសពព្រះហឫទ័យស្ដេចយាងជាព្រះជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីសម្ពោធសមិទ្ធផលដ៏ដងដំនេះដែលប្រកបទៅដោយប្រយាកាសដ៏មហោឡារឹកអធិកអធមជាទីបំផុតព្រះរាជវត្តមានដ៏ដងដំនៃព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងបំពេញព្រះរាជកិច្ចដ៏ដងដំនេះគឺជាការគោរពដង្ហែតាមព្រះរាជគំរូវីរភាពដ៏ដងដំរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាសុខាភិបាលជាតិ
ព្រះបរមរតនកោដ្ឋជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គមានព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតនិងនៅគ្រប់ពេលវេលាចំពោះការរីកចម្រើនរុងរឿងលើគ្រប់វិស័យរបស់ប្រទេសជាតិក្នុងនោះចំពោះវិស័យសុខាភិបាលក៏ត្រូវបានអង្គសម្ដេចទៅសម្ដេចតាទូតព្រះអង្គបានប្រោសប្រជាទានព្រះរាជស្ថាបនានៅអគារមន្ទីរពេទ្យមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពនៅពីពេញផ្ទៃប្រទេសនិងការប្រោសប្រជាទាននៅបរិក្ខារពេទ្យឱសថគ្រប់ប្រភេទជាដើមដើម្បីរួមចំណែកជួយស្រោចស្រង់អាយុជីវិតការថែទាំសុខុមាលភាពកូនចៅចៅទួតរបស់ព្រះអង្គចំពោះការចាប់បដិសន្ធិឡើងនៅអគារគុណធបុប្ផាសិហមុនីមុនីនាតប្រកបដោយដំប្រយោជន៍ដ៏ធំធេងនៃពេលនេះត្រូវបានការយកព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតពីព្រះករុណាជាអម្ចាស់ជីវលិតបងព្រះអង្គសពព្រះហឫទ័យប្រោសប្រជាទានព្រះរាជទ្រព្យចំនួន $500,000អាមេរិកសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរព្រះអង្គសពព្រះហឫទ័យប្រោសប្រជាទានព្រះរាជទ្រព្យចំនួន $500,000អាមេរិកចូលរួមចំណែកក្នុងដំណើរការសាងសង់អគារគុណធបុប្ផាសិហមុនីមុនីនាតប្រកបដោយជោគជ័យនិងមានគុណភាពសោភ័ណភាពដ៏ប្រណិតនេះលើសពីនេះទៅទៀតនៅក្នុងឱកាសយាងសម្ពោធប្រោសប្រជាទានបើកឲ្យដំណើរការប្រើប្រាស់ជាផ្លូវការនៅសមិទ្ធផលដ៏វិសេសវិសាលនេះព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះហឫទ័យប្រោសប្រជាទានព្រះរាជទ្រព្យចំនួន $100,000អាមេរិកដែលជាព្រះជួយឧបត្ថម្ភថ្មីដ៏ដុងដំសម្រាប់បន្តជួយទ្រទ្រង់សកម្មភាពរបស់មន្ទីរពេទ្យគុណធបុប្ផាជាមួយគ្នានេះព្រះអង្គបានសពព្រះហឫទ័យប្រោសប្រជាទានព្រះរាជអំណោយជាសម្លៀកបំពាក់និងថវិកាសម្រាប់កុមារាកុមារីកំពុងសម្រាប់ជាបាជំងឺនៅក្នុងមន្ទីរពេទ្យមានចំនួន1637នាក់ប្រោសព្រះរាជទានព្រះរាជអំណោយដល់អ្នកកម្ដរអ្នកជំងឺមានចំនួន1637នាក់ប្រោសព្រះរាជទានព្រះរាជអំណោយដល់បុគ្គលិកពេទ្យចំនួន1196នាក់ដោយឡែកសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះហឫទ័យប្រោសព្រះរាជទានព្រះរាជទ្រព្យជាថវិកាចំនួន $100,000អាមេរិកដែលជាព្រះរាជវិភាគទានដ៏ថ្លៃថ្លាថ្មីបន្ថែមទៀតសម្រាប់ជួយទ្រទ្រង់ដល់សកម្មភាពរបស់មន្ទីរពេទ្យគុណធបុប្ផាឲ្យមានកិច្ចដំណើរការយ៉ាងល្អប្រពៃជាបន្តទៅទៀតគូរំលឹកថាព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងព្រះករុណាព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គតែងតែប្រោសប្រជាទាននៅការគាំទ្រដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះការរីកចម្រើននៃវិស័យសុខាភិបាលនៅកម្ពុជាក្នុងនោះចំពោះមន្ទីរពេទ្យកុមារគុណធបុប្ផាព្រះអង្គបានប្រោសប្រជាទានទាំងព្រះរាជតម្រិះព្រះកាយពលនិងព្រះរាជទ្រព្យដ៏ដុងដំជាបន្តបន្ទាប់ចូលរួមចំណែកក្នុងការកសាងអគារមន្ទីរពេទ្យស្ដេចយាងសម្ពោធសមិទ្ធផលនានារបស់មន្ទីរពេទ្យកុមារគុណធបុប្ផាទាំងនៅរាជធានីភ្នំពេញនិងខេត្តសៀមរាបព្រមទាំងបានជួយទ្រទ្រង់ដល់សកម្មភាពព្យាបាលរបស់មន្ទីរពេទ្យកុមារគុណធបុប្ផាឲ្យបានសម្រេចជោគជ័យជារៀងរហូតមកន
ៅដើមខែតុលាឆ្នាំ2019ព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសព្វព្រះហឫទ័យប្រោះព្រះយទានសម្តេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ដើម្បីថ្វាយព្រះកាក់ធ្វើអំពីមាសមានព្រះបរមឆាយាល័ក្ខព្រះករណាព្រះមហាព្រះក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្តេចព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរប្រោសព្រះរាជាទានព្រះសុគន្ធវេរីព្រះពុទ្ធមន្តចម្រើនសិរីសួស្តីជ័យមង្គលថ្វាយព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីក្នុងព្រះពិធីយាងក្រុងព្រះបរមសិរីរាជសម្បត្តិកាលពីចុងខែតុលាឆ្នាំ2004កន្លងទៅនោះចម្ពោះព្រះកាក់មាសមួយទៀតដែលសម្តេចតេជោបានថ្វាយនៅក្នុងឱកាសនោះដែរមានព្រះបរមឆាយាល័ក្ខព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីគង់លើព្រះសុវណ្ណកោឆាកក្នុងព្រះពិធីបុណ្យយាងក្រុងព្រះបរមសិរីរាជសម្បត្តិដ៏ឧត្តុង្គឧត្តមនេះផងដែរជាមួយគ្នានេះសម្តេចតេជោនាយរដ្ឋមន្ត្រីបានថ្វាយផងដែរនៅក្រដាសប្រាក់រៀលគំរូថ្មីប្រភេទ 15,000 រៀលសម្តេចអគ្គមហាសេនាបតីលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទូថ្វាយព្រះអង្គបានជ្រាបផងដែរអំពីការផលិតឡើងនៅព្រះកាក់មាសទាំងពីរប្រភេទនេះនិងការបោះពុម្ពក្រដាសប្រាក់ថ្មីប្រភេទ 15,000 រៀលសម្តេចនាយករដ្ឋមន្ត្រីបានសូមការប្រោសព្រះយទានព្រះបរមរាជានុញ្ញាតពីព្រះករុណាជាអម្ចាស់ជីវលត្បូងដើម្បីយកព្រះកាក់ទាំងពីរប្រភេទនេះចៃជូនដល់សិស្សានុសិស្សដែលរៀនពូកែនៅទូទាំងប្រទេសនិងទទួលបាននិទ្ទេសអាចំនួន493នាក់ក្នុងសម័យប្រឡងយកសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សា 2018-2019 និងការធ្វើចរាចរក្រដាសប្រាក់ថ្មីប្រភេទ 15,000 រៀលដើម្បីអបអរសាទរនិងថ្វាយព្រះពរព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រះពិធីបុណ្យយាងក្រុងព្រះបរមសិរីរាជសម្បត្តិគម្រប់ខួប15ព្រះវស្សាដ៏ឧត្តុង្គឧត្តមនៃព្រះអង្គជាមួយគ្នានេះសម្តេចតេជោបានទូថ្វាយអំពីលទ្ធផលដ៏ប្រសើរដែលរាជរដ្ឋាភិបាលកម្ពុជាបានបន្តការខិតខំប្រឹងប្រែងក្នុងការស្ថាបនាវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិការខិតខំធ្វើឲ្យសេដ្ឋកិច្ចជាតិមានកំណើនខ្ពស់នឹងការធ្វើកិច្ចសហប្រតិបត្តិការប្រកបដោយភាពជោគជ័យរវាងព្រះរាជាណាចក្រកម្ពុជាជាមួយបណ្ដាប្រទេសជាមិត្តក្នុងពិភពលោកសម្តេចនាយករដ្ឋមន្ត្រីបានទូតថ្វាយថែមទៀតអំពីសភាពការសេដ្ឋកិច្ចរបស់ប្រទេសជិតខាងយើងនិងសភាពការសេដ្ឋកិច្ចអន្តរជាតិនៅទូទាំងពិភពលោកព្រះករុណាជាអម្ចាស់ជីវលត្បូងមានព្រះចោងការកោតសរសើរដោយស្មោះអពីដួងព្រះរាជហឫទ័យជូនសម្តេចអគ្គមហាសេនាបតីតេជោដែលជាអ្នកស្នេហាជាតិដ៏ខ្ពង់ខ្ពស់បានបន្តការខិតខំប្រឹងប្រែងលើការថែរក្សាសេចក្តីសុខសន្តិភាពស្ថិរភាពសង្គមនិងការស្ថាបនាសមិទ្ធផលក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធសង្គមជាតិការជំរុញឲ្យវិស័យសេដ្ឋកិច្ចជាតិកាន់តែទទួលបាននូវកំណើនខ្ពស់ដើម្បីនាំមកនូវការអភិវឌ្ឍប្រទេសជាតិនិងធ្វើឲ្យជីវភាពរស់នៅរបស់ប្រជារាស្ត្រកម្ពុជាកាន់តែមានភាពល្អប្រសើរឡើងជាបន្តបន្ទាប់
នៅដើមខែមិថុនាឆ្នាំ2019ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះហឫទ័យប្រោសប្រយោទានសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាក្រហមកម្ពុជានិងសមាជិកសមាជិកាអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ថ្វាយព្រះពរនិងទូថ្វាយអំពីសកម្មភាពការងាររបស់កាកបាក្រហមកម្ពុជាព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាក្រហមកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានកោតសរសើរចំពោះជោគជ័យដ៏ធំធេងរបស់កាកបាក្រហមកម្ពុជាដែលបានសម្រេចឡើងក្រោមឆន្ទៈមនសិការស្នេហាជាតិស្នេហាមនុស្សធម៌ដ៏ថ្លៃថ្លារបស់សម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនក្នុងការដឹកនាំប្រកបទៅដោយកតេបណ្ឌិតដ៏ខ្ពង់ខ្ពស់និងជាលះបង់ទាំងកម្លាំងកាយបញ្ញាស្មារតីអវយវ័យទាំងអស់ព្រមទាំងបរិច្ចាគនៅធនធានផ្ទាល់ដោយមានការចូលរួមយ៉ាងសកម្មពីសមាជិកសមាជិកាអ្នកសមាជិកដៃគូសហប្រតិបត្តិការនិងកម្លាំងមនុស្សធម៌ទាំងមូលក្នុងការអនុវត្តនៅរដ្ឋសកម្មភាពគ្រប់ផ្នែករបស់កាកបាទក្រហមកម្ពុជាបានចម្រើនលូតលាស់ដោយឥតឈប់ឈរជាពិសេសលើការងារមនុស្សធម៌នៃការជួយសង្គ្រោះប្រជារាស្ត្រក្រីក្រប្រជារាស្ត្រទទួលរងគ្រោះដោយធម្មជាតិដោយឧបទ្វាហេតុផ្សេងៗជួនចាស់ជរាគ្មានទីពឹងពំនាក់កុមារកំព្រាកុមារអនាថាជួបការលំបាកជាដើមរួមនៅតាមទីកន្លែងនានាបានយ៉ាងទាន់ពេលវេលាព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរបានសពព្រះហឫទ័យប្រោសប្រយោទានព្រះរាជទ្រព្យជាព្រះរាជឧបត្ថម្ភដ៏ថ្លៃថ្លាជារៀងរាល់ខែនិងក្នុងឱកាសបុណ្យស្វែងរកជំនួយឧបត្ថម្ភសម្រាប់ទ្រទ្រង់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាក្នុងព្រះរាជសវនាការដ៏ដងដំនោះសម្ដេចកតេប្របណ្ឌិតបុរនីហ៊ុនសែនបានថ្វាយថវិកាចំនួន $500,000ថ្វាយព្រះករុណាព្រះមហាក្សត្រនិងថវិកាចំនួន $500,000ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីថ្វាយនូវការជួបរួមដង្ហែតាមព្រះរាជសកម្មភាពសង្គមគិច្ចមនុស្សធម៌ដ៏ដងដំរបស់ព្រះអង្គទាំងទ្វេឲ្យមានភាពប្រសើរខ្ពង់ខ្ពស់ជានិច្ចក្នុងព្រះបរមនាមព្រះអង្គគង់ប្រថាប់ជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមព្រះអង្គមានព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចក្នុងព្រះរាជកិច្ចដ៏ដងដំនេះនឹងបានយាងគង់ជាប្រជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសបើកសម័យប្រជុំឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានដំណើរការយ៉ាងប្រពៃរហូតដល់សម័យប្រជុំលើកទី31ក្រោមការគង់ប្រថាប់ជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតនឹងការប្រោសប្រជាទាននៅព្រះតម្រិះដ៏ថ្លៃថ្លាពីព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានធ្វើឲ្យការបើកសម័យប្រជុំរាល់លើកដើម្បីពិនិត្យពិភាក្សានិងអនុម័តនៅរបៀបរៈក្នុងសម័យប្រជុំនីមួយៗរបស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមបានប្រព្រឹត្តទៅដោយមានកិច្ចដំណើរការយ៉ាងរលូនក្នុងស្មារតីស្នេហាជាតិនិងស្របទៅតាមគោលការណ៍ប្រជាធិបតេយ្យកតេយ្យុត្តសម្ដៅជំរុញឲ្យព្រះរាជាណាចក្រកម្ពុជាមានលក្ខណៈជានីតិរដ្ឋយ៉ាងពិតប្រាកដសង្គមជាតិទទួលបាននូវយុត្តិធម៌សាមគ្គីធម៌និងសេចក្តីសុខចម្រុងចម្រើនThank you.
ព្រះរាជកិច្ចដ៏ដុងដាមមួយទៀតដែលព្រះករណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះហឫទ័យទុកដាក់ជាខ្លាំងដើម្បីផលប្រយោជន៍របស់សង្គមជាតិមាតុភូមិនិងប្រជារាស្ត្រកម្ពុជាថែមទៀតនោះគឺព្រះរាជកិច្ចទំនាក់ទំនងអន្តរជាតិជាមួយនឹងអង្គទូតត្រូវបានបញ្ចប់បេសកកម្មនៅកម្ពុជានៅក្នុងព្រះរាជកិច្ចយើងទទួលជួបឥស្សរជនអ្នកការទូតនៃបណ្ដាប្រទេសជាមិត្តដែលបានបំពេញភារកិច្ចនៅព្រះរាជាណាចក្រកម្ពុជាហើយត្រូវបានបញ្ចប់អាណត្តិប្រកបដោយលទ្ធផលជាផ្លែផ្កានិងសូមការប្រោសប្រយោជន៍ចូលក្រាបបង្គំគាល់និងថ្វាយបង្គំលាព្រះមហាក្សត្រដើម្បីចេញទៅបំពេញភារកិច្ចថ្មីអង្គទូតដែលបានបញ្ចប់អាណត្តិនៅកម្ពុជាមានដូចជាលោកជំទាវម៉ារីសាគរិនឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រស៊ុយអែតអាដាមចចអេហ្កាឯកអគ្គរដ្ឋទូតនៃស្ថានប្រតិភូសហភាពអឺរ៉ុបនិងអាដាមហ៊ីដេហ៊ីសាហូរីណូឈីឯកអគ្គរដ្ឋទូតនៃប្រទេសជប៉ុនក្នុងព្រឹត្តិការណ៍នេះព្រះករណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះហឫទ័យចូលរួមអបអរស្វាគមន៍ដោយសេចក្តីកោតសរសើរយ៉ាងកក់ក្តៅចំពោះលទ្ធផលយ៉ាងគាប់ប្រសើរដែលអាដាមលោកជំទាវជាឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតរបស់ប្រទេសនីមួយៗខិតខំប្រឹងប្រែងសម្រេចបាននៅក្នុងអាណត្តិនៃការបំពេញភារកិច្ចដ៏ឧត្តមឧត្តមរបស់អាដាមលោកជំទាវនៅកម្ពុជាដែលជោគជ័យនៅក្នុងអាណត្តិរបស់អាដាមលោកជំទាវមានគុណប្រយោជន៍ដ៏សំខាន់ក្នុងការបន្តជំរុញឲ្យទំនាក់ទំនងនៃចំណងមេត្រីភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការដ៏ល្អប្រពៃរវាងកម្ពុជាជាមួយនឹងបណ្ដាប្រទេសជាមិត្តនិងកាន់តែត្រូវបានពង្រឹងនិងពង្រីកដោយឥតឈប់ឈរក្នុងភាពរីចម្រើនរឹងមាំនិងឋិតថេរជានិច្ចនិរន្តរ៍លើការបំពេញព្រះរាជកិច្ចវិស័យការទូតនិងទំនាក់ទំនងអន្តរជាតិនេះដែរព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានយកព្រះហឫទ័យទុកដាក់ថែមទៀតក្នុងព្រះរាជកិច្ចទំនាក់ទំនងការងារការទូតជាមួយនឹងបណ្ដាប្រទេសជាមិត្តនៅលើពិភពលោកដោយបានប្រពៃពិធីទទួលសាតាំងពីឯកអគ្គរដ្ឋទូតឯកអគ្គរដ្ឋទូតដែលបានទទួលការតែងតាំងជាអង្គទូតថ្មីជំនួសអង្គទូតចាស់ដែលត្រូវបានបញ្ចប់អាណត្តិអង្គទូតដែលបានចូលថ្វាយបង្គំគាល់និងថ្វាយសាតាំងព្រះមហាក្សត្រមានជាច្រើនប្រទេសដូចជាអាដាមស៊ូតអេហ្វអឹមអាស៊ូវីលីមឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតអាដាមអឹមឌីណាស់មូលអូនីនឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋប្រជាមានិតបង់ក្លាដេសអាដាមបណ្ឌិតហ្គាសានមូហាម៉េតអានាន់សៃកូឯកអគ្គរដ្ឋទូតនៃព្រះរាជាណាចក្របារ៉ែននិងអាដាមយូទិតលីនអូនឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសហភាពប៊ីយ៉ាន់ម៉ាជាដើមក្នុងបរិសកម្មភាពដ៏ថ្លៃថ្លានេះជាសក្ខីភាពបង្ហាញឲ្យឃើញពីគូជំហររបស់ប្រទេសជាមិត្តក្នុងការជួយបឋមគាំទ្រដល់កម្ពុជាដែលជារដ្ឋមួយមានខឿនឯករាជ្យសន្តិភាពប្រជាធិបតេយ្យក្នុងបូរណភាពទឹកដី
និងអាស្រ័យដោយកម្ពុជាមានគូជំហរដ៏រឹងប៉ឹងក្នុងការផ្សះផ្សាបង្រួបបង្រួមជាតិឯកភាពជាតិនៅក្រៅមលុបព្រះរាជាបារមីដ៏ត្រជាក់ត្រជុំរបស់ព្រះមហាក្សត្រដែលជាឱកាសដ៏ល្អប្រសើរបំផុតធ្វើឲ្យរាជរដ្ឋាភិបាលស្ថាប័នជាតិនិងប្រជារាជកម្ពុជាបន្តខិតខំពូតដៃគ្នាកសាងសង្គមជាតិក្រោយពីការទទួលរងនូវការបំផ្លិចបំផ្លាញយ៉ាងខ្លីខ្ទាំដោយសារសង្គ្រាមនិងរបបប្រល័យពូជសាសន៍បានប្រែមុខមាត់ថ្មីទៅជាប្រទេសមួយដែលកំពុងមានការរីកចម្រើនលូតលាស់ជាជំហានសម្ដៅឈានឆ្ពោះទៅរកអរិយធម៌ដ៏រុងរឿងដូចដើមឡើងវិញជាងនេះទៅទៀតការភ្ជាប់ទំនាក់ទំនងការទូតនៃបណ្ដាប្រទេសជាមិត្តនៅលើសកលលោកជាមួយនឹងកម្ពុជាក៏មិនអាចកាត់ផ្ដាច់បានពីគោលនយោបាយការបរទេសរបស់កម្ពុជាដែលបានប្រកាន់ខ្ជាប់ជានិច្ចនៅអេរីយ៉ាបតនិងសូឆន្ទៈដ៏ល្អថ្លៃថ្នូរនៃការគោរពទៅតាមគោលការណ៍មិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងនិងមិនធ្វើឲ្យខូចផលប្រយោជន៍របស់ប្រទេសដទៃនោះដែរព្រមជាមួយនេះព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងថ្នាក់នាំកំពូលរបស់ជាតិយើងបានខិតខំធ្វើទំនាក់ទំនងល្អជានិច្ចជាមួយនឹងប្រទេសជិតឆ្ងាយដើម្បីកម្ពុជាកាន់តែមានប្រិយមិត្តបរទេសនៅក្នុងតំបន់គ្រប់ទ្វីបទូទាំងសកលលោកដ៏ច្រើនថែមទៀតដើម្បីនាំមកនូវសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យចំពោះព្រះរាជកិច្ចយាងទទួលជួបទំនាក់ទំនងជាមួយថ្នាក់ដឹកនាំអិសរាជជនជាន់ខ្ពស់នៃបណ្ដាប្រទេសជាមិត្តដែលបានមកបំពេញដំណើរទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំនេះមានជាច្រើនគណៈប្រតិភូជាពិសេសព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានប្រោសប្រជាទានគណៈប្រតិភូជាន់ខ្ពស់នៃសាធារណរដ្ឋប្រជាធិបតេយ្យសង្គមនិយមស្រីលង្កាដឹកនាំដោយអាដាមម៉ៃត្រីប៉ាឡាសិរីសេនាប្រធានាធិបតីស្រីលង្កានិងលោកជំទាវក្នុងឱកាសដែលអាដាមនិងលោកជំទាវអញ្ជើញមកបំពេញដំណើរទស្សនកិច្ចផ្លូវរដ្ឋនៅព្រះរាជាណាចក្រកម្ពុជាមានរយៈពេលចំនួន4ថ្ងៃចាប់ពីថ្ងៃទី7ដល់ថ្ងៃទី10ខែសីហាឆ្នាំ2019ក្នុងព្រះរាជសវនកម្មដ៏វិសេសវិសាលនោះព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះអង្គមានព្រះករតីមោទនភាពខ្ពស់ចំពោះភាពលូតលាស់យ៉ាងស្រស់បំព្រងនៃចំណងសាមគ្គីភាពមិត្តភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាស្រីលង្កាតាំងពីអតីតកាលរហូតដល់ពេលបច្ចុប្បន្នពិសេសទំនាក់ទំនងរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនរឹងមាំក្នុងលក្ខណៈល្អវិសេសវិសាលក្រោមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាមួយនឹងការខិតខំប្រកបដោយភាពវៀងវៃរបស់ថ្នាក់ដឹកនាំកំពូលស្រីលង្កាក្នុងចំនួនមុនព្រះករុណាជាអម្ចាស់ជីវលត្បូងបានប្រោសប្រយោជន៍ទានអំពីគូជំហរដ៏ប្រពៃរបស់កម្ពុជានិងបន្តការខិតខំថែមទៀតក្នុងការពង្រឹងនិងពង្រីកនូវទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាស្រីលង្កាឲ្យកាន់តែមានភាពជិតស្និទ្ធថែមទៀត
អាដាមប្រធានាធិបតីស្រីលង្កាបានទូថ្លែងអំពីគោលបំណងដ៏សំខាន់របស់អាដាមនៅក្នុងដំណើរទស្សនកិច្ចជាផ្លូវរដ្ឋនៅកម្ពុជានាពេលនោះអាដាមនឹងខិតខំពង្រីកការវិនិយោគទុនទៅវិញទៅមកជំរុញទំហំប្រជាកម្មរវាងប្រទេសយើងទាំងពីរឲ្យកាន់តែមានភាពល្អប្រសើរព្រមទាំងបន្តពង្រឹងនិងពង្រីកនៅកិច្ចសហប្រតិបត្តិការលើវិស័យវប្បធម៌ទេសចរណ៍អាកាសចរណ៍និងវិស័យសំខាន់សំខាន់ដទៃទៀតសម្ដៅបន្តធ្វើឲ្យចំណងមេត្រីភាពសាមគ្គីភាពរវាងប្រជាជននៃប្រទេសយើងទាំងពីរកម្ពុជាស្រីលង្កាមានការរីកចម្រើនរឹងមាំនៅគ្រប់ពេលវេលាព្រះរាជសកម្មភាពព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងបំពេញព្រះរាជកិច្ចនៅខាងក្រៅប្រទេសដែលគួរឲ្យកត់សម្គាល់នៅក្នុងឆ្នាំនេះដែរព្រះអង្គបានសព្វព្រះហឫទ័យស្ដេចយាងចូលរួមក្នុងពិធីប្រពខួបគម្រប់25ឆ្នាំនៃសកម្មភាពរបស់គណៈកម្មាធិការអន្តរជាតិសម្របសម្រួលកិច្ចគាំពារនិងអភិរក្សតំបន់អង្គរហៅកាត់ថា ICC អង្គរដែលប្រព្រឹត្តទៅនៅទីក្រុងប៉ារីសនៃសាធារណរដ្ឋបារាំងព្រះរាជវត្តមានដ៏ថ្លៃថ្លារបស់ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតគង់ប្រថាប់បំពេញព្រះរាជកិច្ចក្នុងពិធីដ៏មានអត្ថន័យដ៏ខ្ពង់ខ្ពស់នេះគឺបានបង្ហាញអំពីព្រះហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ក្នុងព្រះរាជកិច្ចលើដំកានវិស័យវប្បធម៌ដ៏រុងរឿងរបស់ជាតិជាមួយគ្នានេះព្រះរាជវត្តមានដ៏ដំដំនៃព្រះអង្គគឺជាការចូលរួមអបអរសាទរក្នុងព្រះរាជហឫទ័យកោតសរសើរយ៉ាងកក់ក្ដៅបំផុតចំពោះសេចក្តីខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាដែលបានខិតខំរួមសហប្រតិបត្តិការល្អជាមួយគណៈកម្មាធិការអន្តរជាតិសម្របសម្រួលដើម្បីគាំពារនិងអភិវឌ្ឍអង្គរហៅកាត់ថា ICC អង្គរដែលមានប្រទេសបារាំងនិងប្រទេសជប៉ុនជាសហប្រធានរួមជាមួយនឹងការគាំទ្រយ៉ាងសកម្មពីអង្គការ UNESCO ក្នុងការជួសជុលកែលម្អប្រាង្គប្រាសាទនៅតំបន់រមណីយដ្ឋានប្រវត្តិសាស្ត្រអង្គរបន្ទាប់ពីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះមហាវីរក្សត្រព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះអង្គមានព្រះតម្រិះដ៏ភ្លឺស្វាងបំផុតក្នុងការដាក់បញ្ចូលប្រាង្គប្រាសាទក្នុងតំបន់ប្រវត្តិសាស្ត្រអង្គរក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីក្នុងខែធ្នូឆ្នាំ1992នោះមកពិធីអបអរសាទរខួបគម្រប់25ឆ្នាំនៃការបង្កើត ICC អង្គរនៅពេលនោះគឺជាមោទនភាពដ៏ខ្ពង់ខ្ពស់របស់ប្រជាជាតិកម្ពុជានិងបណ្ដាប្រជាជាតិនៅក្នុងពិភពលោកដែលមានសេចក្តីកោតសរសើរចំពោះលទ្ធផលដ៏ល្អប្រសើរនៅក្នុងរយៈពេលចំនួន25ឆ្នាំកន្លងមកដែលរាជរដ្ឋាភិបាលកម្ពុជាអញ្ញាធិជាតិអប្សរាគណៈកម្មាធិការ ICC អង្គរនិងអង្គការ UNESCO បានខិតខំប្រឹងប្រែងធ្វើការអភិរក្សនិងអភិវឌ្ឍប្រាង្គប្រាសាទក្នុងតំបន់រមណីយដ្ឋានអង្គរឲ្យមានភាពល្អប្រសើរឡើងវិញជាបន្តបន្ទាប់ស្របទៅតាមបទដ្ឋានបច្ចេកទេសបេតិកភណ្ឌយ៉ាងត្រឹមត្រូវដើម្បីថែរក្សានៅកេរដំណែលដ៏ថ្លៃថ្លាដែលបុព្វបុរសខ្មែរបានបន្សល់ទុកនៅសម្បត្តិបេតិកភណ្ឌវប្បធម៌ដ៏រុងរឿងរបស់ខ្មែរឲ្យមានភាពគង់វង្សសម្រាប់កូនចៅជំនាន់ក្រោយThank you.
មសេចក្តីក្រាបថ្វាយបង្គំសូមយាងពីសំណាក់អាដាមស៊ីជីនភីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាជនព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះហឫទ័យស្ដេចយាងបំពេញទស្សនកិច្ចនៅទីក្រុងឆេនឌូខេត្តស៊ីឈ្វាន់និងទីក្រុងស្វាយ័តឆុងឈិងនៃសាធារណរដ្ឋប្រជាជនមានរយៈពេលចំនួន3ថ្ងៃចាប់ពីថ្ងៃទី19ដល់ថ្ងៃទី21ខែកញ្ញាឆ្នាំ2019ក្នុងព្រះរាជដំណើរទស្សនកិច្ចដល់ដងអដាមនេះព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះហឫទ័យប្រោសព្រះយទានបរិសាវនាកាជាមួយអាដាមផេងគីងហ៊ូលេខាបកខេតព្រមទាំងអាដាមលោកជំទាវនៅមន្ត្រីជាន់ខ្ពស់នៃទីក្រុងឆេងឌូខេតស៊ីឈ្វាន់ជាច្រើនរូបទៀតក្នុងឱកាសនោះអាដាមលេខាបកខេតបានថ្វាយព្រះពរស្វាគមន៍និងថ្លែងអំណរព្រះគុណដល់ជាជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវលត្បូងដែលព្រះអង្គសពព្រះហឫទ័យស្ដេចយាងបំពេញព្រះរាជដំណើរទស្សនកិច្ចនៅខេតស៊ីឈ្វាន់នាពេលនោះគឺបានសូមបញ្ជាក់ឲ្យឃើញពីព្រះហឫទ័យដ៏ប្រសើរថ្លៃថ្លានៃព្រះអង្គក្នុងការបន្តលើកកម្ពស់ចំណងមិត្តភាពមហាសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីដ៏ល្អប្រពៃរវាងប្រជាជននៃប្រទេសយើងទាំងពីរចិនកម្ពុជាឲ្យមានការរីកចម្រើនគំថ្កើងនិងជាជ្រៅថែមទៀតមានព្រះអង្គការសំណិទ្ធសំណាលក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាជាអម្ចាស់ជីវលត្បូងបានសម្ដែងនៅព្រះហឫទ័យរំភើបក្រៃលែងដោយមានភ័ព្វសំណាងបានយាងមកសួរសុខទុក្ខមហាប្រជាជនចិននិងបានទតឃើញអំពីសភាពការរីកចម្រើនរបស់ខេត្តស៊ីឈ្វាន់ដែលជាខេត្តដ៏បវរមួយរបស់សាធារណរដ្ឋប្រជាមិត្តចិនត្រូវបានព្រះករុណាព្រះមហាវរក្សត្រព្រះវររាជបិតាជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គធ្លាប់បានយាងបំពេញព្រះទស្សនកិច្ចកាលពីក្នុងឆ្នាំ1965ផងដែរព្រះករុណាជាអម្ចាស់ជីវលត្បូងបានប្រោសព្រះយទានអំពីព្រះដំណើរទស្សនកិច្ចដ៏ដងដំនៃព្រះអង្គនៅខេត្តស៊ីឈ្វាន់នាឱកាសនោះគឺសម្ដៅបន្តធ្វើឲ្យទំនាក់ទំនងមហាមិត្តភាពនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យជាប្រពៃណីនិងជាប្រវត្តិសាស្ត្រសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរឲ្យមានភាពចម្រើនរុងរឿងនិងឋិតថេរជាអមតៈក្នុងឱកាសយាងបំពេញព្រះទស្សនកិច្ចនៅទីក្រុងឆេនឌូខេត្តស៊ីឈ្វាន់ព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតស្ដេចយាងទតនៅទីតាំងចិញ្ចឹមខ្លាឃ្មុំយក្សផេនដាស្ថិតនៅភាគខាងជើងជាក្រុងឆេនឌូនឹងមានចម្ងាយ10គីឡូម៉ែត្រពីទីក្រុងមូលដ្ឋានស្រៅជ្រាវឆេងឌូមូលដ្ឋានចិញ្ចឹមខ្លាឃ្មុំយក្សផេនដាបានបើកនៅឆ្នាំ1993ជាមូលដ្ឋានស្រៅជ្រាវដ៏សំខាន់របស់រដ្ឋាភិបាលចិនដើម្បីអនុវត្តផលិតផលការពារសត្វព្រៃដែលជិតផុតពូជភាគច្រើនសម្ដៅទៅលើខ្លាឃ្មុំយក្សផេនដាការចិញ្ចឹមខ្លាឃ្មុំយក្សផេនដាបានបង្ហាញអំពីភាពលូតលាស់នៃវិស័យកសិកម្មរបស់ប្រជាជនចិនព្រមទាំងតាក់ទាញបាននៅភ្ញៀវទេសចរគ្រប់ជាតិសាសន៍ចូលមកទស្សនានៅទីនេះក្នុងឱកាសយាងបំពេញព្រះទស្សនកិច្ចដ៏ដងដំនេះព្រះករុណាជាអម្ចាស់ជីវលត្បូងស្ដេចយាងទតនៅតាមតំបន់វប្បធម៌ប្រវត្តិសាស្ត្រនិងការរីកចម្រើនរបស់មហាប្រជាជនចិនជាពិសេសព្រះអង្គបានសពព្រះហឫទ័យស្ដេចយាងទតវត្តវិនស៊ូដែលជាទីអារាមមានវ័យចំណាស់នឹងមានភាពល្បីល្បាញនៅទីក្រុងឆេងឌូខេត្តស៊ីឈ្វាន់វត្តនេះជាវត្តព្រះពុទ្ធសាសនាដែលធំជាងគេនិងត្រូវបានថែរក្សាយ៉ាងល្អបំផុតនៅឆេងឌូ
វត្តនេះបានកសាងដំបូងនៅក្នុងរាជវង្សសួយចន្លោះឆ្នាំ605ទៅ617វត្តវេនស៊ូមានប្រវត្តិជាង 1,000 ឆ្នាំមកហើយទីអារាមនេះទាក់ទាញបាននៅភ្ញៀវទេសចរយ៉ាងច្រើនចូលមកទស្សនាស្វែងយល់អំពីវប្បធម៌ដ៏រុងរឿងរបស់មហាប្រជាជនចិននិងការគោរពបូជាចំពោះព្រះពុទ្ធសាសនាក្នុងឱកាសនោះព្រះករុណាជាអម្ចាស់ជីវលិតបងព្រះអង្គបានសពព្រះហឫទ័យប្រគិនព្រះចៃតិកានិងព្រះសង្ឃគង់នៅវត្តវេនស៊ូមានជាព្រះពុទ្ធបដិមាតាមរចនាបថខ្មែរសម្រាប់ជាសារណវត្ថុនៅក្នុងទីអារាមនេះផងដែរក្នុងឱកាសគង់សម្រាកវិនិច្ឆ័យព្យាបាលព្រះរាជសុខភាពនៅរដ្ឋធានីប៉េកាំងនៃសាធារណរដ្ឋប្រជាធិបតេយ្យព្រះករុណាជាអម្ចាស់ជីវលត្បូងនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះហឫទ័យស្ដេចយាងទតពីពណ៌សមិទ្ធផលដែលបានរៀបចំឡើងនៅសាលតាំងពិព័រណ៍ក្នុងទីក្រុងប៉េកាំងក្នុងពិព័រណ៍សមិទ្ធផលនេះមានបង្ហាញអំពីសមិទ្ធផលនិងវីរភាពដ៏ខ្ពង់ខ្ពស់របស់ថ្នាក់ដឹកនាំកម្ពុជាក្នុងចំនួនមុនមានដូចជាអាដាមប្រធានម៉ៅសេតុងអាដាមនាយករដ្ឋមន្ត្រីជូអ៊ីនឡាយជាដើមដែលបានខិតខំប្រឹងប្រែងយ៉ាងសកម្មមុមមុតបំផុតក្នុងការដឹកនាំប្រទេសនិងមហាប្រជាជនចិនឈានទៅរកការបង្កើតសាធារណរដ្ឋប្រជាធិបតេយ្យចិននៅក្នុងឆ្នាំ1949ពីពណ៌សមិទ្ធផលនេះក៏បានបង្ហាញឲ្យឃើញអំពីភាពរុងរឿងនៃសមិទ្ធផលលើគ្រប់វិស័យក្រោយពីការបង្កើតសាធារណរដ្ឋប្រជាធិបតេយ្យចិនប្រកបដោយសេចក្តីសុខសន្តិភាពការឯកភាពជាតិនៃមហាប្រជាជនចិនបានរឹងមាំក្នុងរយៈពេលចំនួន70ឆ្នាំកន្លងមកនេះបានធ្វើឲ្យប្រទេសចិនមានការរីកចម្រើនយ៉ាងសម្បើមលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មឧស្សាហកម្មបច្ចេកវិទ្យាវិទ្យាសាស្ត្រទំនើបសមិទ្ធផលក្នុងវិស័យយោធានិងវិស័យវប្បធម៌សិល្បៈជាដើមដែលធ្វើឲ្យកិត្តិយសកិត្តិយសភាពរបស់សាធារណរដ្ឋប្រជាធិបតេយ្យចិនមានភាពខ្ពង់ខ្ពស់ល្បីល្បាញនៅលើឆាកអន្តរជាតិការតាំងពិព័រណ៍បង្ហាញពីការរីកចម្រើននៃវិស័យសំខាន់ៗទាំងនេះដើម្បីអបអរសាទរខួបគម្រប់70ឆ្នាំនៃការបង្កើតសាធារណរដ្ឋប្រជាធិបតេយ្យចិននេះពីនោះគឺបានបង្ហាញអំពីសេចក្តីខិតខំប្រឹងប្រែងរបស់ថ្នាក់ដឹកនាំនិងមហាប្រជាជនចិនក្នុងកិច្ចការកសាងមហាប្រទេសចិនឲ្យមានភាពចម្រើនលូតលាស់យ៉ាងខ្ពស់ត្រដែតក្នុងរយៈពេលចំនួន70ឆ្នាំកន្លងមកនេះនិងជាការបង្ហាញអំពីបំណងប្រាថ្នាដ៏ពិសិដ្ឋរបស់មហាប្រជាជនចិនដែលស្រឡាញ់សន្តិភាពសាមគ្គីភាពការពិវត្តនៅក្នុងមហាប្រទេសចិននិងការធ្វើទំនាក់ទំនងមិត្តភាពសហប្រតិបត្តិការរវាងមហាប្រជាជនចិនជាមួយបណ្ដាប្រជាជាតិនៃប្រទេសជាមិត្តនៅក្នុងពិភពលោកទាំងមូលនៅរាត្រីថ្ងៃទី27ខែកញ្ញាឆ្នាំ2019ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះហឫទ័យស្ដេចយាងចូលរួមក្នុងពិធីលៀងសាយភោជដែលរៀបចំថ្វាយជាព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់ដោយអាដាមវ៉ាងយ៉ាងប្រធានសភាពិគ្រោះយោបល់នយោបាយទូតទាំងប្រទេសនៃសាធារណរដ្ឋប្រជាធិបតេយ្យចិនអាដាមវ៉ាងយ៉ាងបានថ្លែងនូវសេចក្តីគោរពកោតស្ញប់ស្ញែងនិងអំណរព្រះជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជ
ីវរត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានចំណាយនៅពេលវេលាដ៏មានតម្លៃនិងមិនខ្លាចនៅណាយនៅព្រះកាយពលនោះឡើយក្នុងព្រះរាជដំណើរយាងបំពេញព្រះទស្សនកិច្ចដោយទទួលបានមហាជោគជ័យយ៉ាងធំធេងក្នុងរយៈពេលចំនួន3ថ្ងៃនៅលើទឹកដីដ៏បវរនៃទីក្រុងឆេងឌូខេត្តស៊ីឈុននៅទីក្រុងស្វាយ័តឆុងឈីងនៃសាធារណរដ្ឋប្រជាធិបតេយ្យព្រះរាជហឫទ័យទុកដាក់របស់ព្រះអង្គក្នុងព្រះដំណើរទស្សនកិច្ចដ៏ដងដំនេះគឺបានសូមបញ្ជាក់អំពីព្រះយកិច្ចលើដំកើងនៅទំនាក់ទំនងមហាមិត្តភាពនិងកិច្ចសហប្រតិបត្តិការជាប្រពៃណីលើគ្រប់វិស័យដែលមានលក្ខណៈល្អវិសេសវិសាលជាយូរលង់ណាស់មកហើយរវាងប្រជាជននៃប្រទេសយើងទាំងពីរចិនកម្ពុជាជាបងប្អូនឲ្យកាន់តែទទួលបាននូវភាពចម្រើនរឹងមាំនឹងជិតស្និទ្ធនៅគ្រប់ពេលវេលាអាដាមវ៉ាងយ៉ាងបានថ្លែងអំណរប្រជាជនដ៏ជ្រាលជ្រៅថ្វាយព្រះករុណាជាអម្ចាស់ជីវិតត្បូងនៅសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដែលព្រះអង្គបានប្រោសប្រជាទីននៅព្រះវរកាសដ៏ថ្លៃថ្លាស្ដេចយាងទតពីពណ៌សមិទ្ធផលដើម្បីអបអរសាទរខួបគម្រប់70ឆ្នាំនៃទិវាបង្កើតសាធារណរដ្ឋប្រជាធិបតេយ្យការយាងចូលរួមក្នុងពិធីលៀងសាយភួយប្រកបដោយអត្តន័យដ៏ខ្ពង់ខ្ពស់នាពេលនេះក៏ដូចជាព្រះហឫទ័យទុកដាក់ក្នុងព្រះរាជកិច្ចដ៏ដំដំដ៏តៃទៀតនៅទីក្រុងប៉េកាំងនាពេលនេះគឺបានបង្ហាញអំពីព្រះហឫទ័យផ្សារភ្ជាប់ជានិច្ចរបស់ព្រះអង្គទាំងទ្វេជាមួយនឹងសុខទុក្ខនិងការរីកចម្រើនរបស់មហាប្រជាជនចិននិងបានធ្វើឲ្យចំណងសាមគ្គីភាពមហាមិត្តភាពជាភាតរៈរវាងប្រជាជននៃប្រទេសយើងទាំងពីរកាន់តែទទួលបាននូវភាពរីកចម្រើនដូចលាស់យ៉ាងស្រស់បំព្រងពីមួយថ្ងៃទៅមួយថ្ងៃដោយឥតឈប់ឈរមានព្រះរាជអង្គការប្រោសប្រជាទាននៅការសំណិទ្ធសន្និសីទក្នុងឱកាសដ៏ប្រសើរនោះព្រះករុណាជាអម្ចាស់ជីវិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាក្នុងព្រះបរមនាមដ៏ខ្ពង់ខ្ពស់នៃអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងព្រះអង្គផ្ទាល់សូមថ្លែងអំណរគុណដ៏ជ្រាលជ្រៅជូនអាដាមប្រធានសភាពិគ្រោះយោបល់នយោបាយទូតទាំងប្រទេសនៃសាធារណរដ្ឋប្រជាធិបតេយ្យដែលបានរៀបចំថ្វាយនៅពិធីលៀងសាយភោជជាមហាកិរិយាថ្វាយព្រះអង្គទាំងទ្វេដែលមានអត្តន័យដ៏ខ្ពង់ខ្ពស់សម្រាប់ការបន្តធ្វើឲ្យមានភាពល្អត្រចះត្រចង់ថែមទៀតនៃទំនាក់ទំនងជាប្រវត្តិសាស្ត្រសម្រាប់ប្រជាជននៃប្រទេសយើងទាំងពីរព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះអង្គមានព្រះហឫទ័យបេតិសមណោះរីករាយក្រៃលែងដោយមានព្រះរាជវរកាសនិងភពសំណាងបានយាងទៅបំពេញព្រះដំណើរទស្សនកិច្ចយាងសួរសុខទុក្ខប្រជាជនចិននៅទីក្រុងឆេងឌូខេត្តស៊ីឈុននិងទីក្រុងស្វាយ័តឆុងឈីងនៃសាធារណរដ្ឋប្រជាធិបតេយ្យចិនក្នុងព្រះរាជដំណើរទស្សនកិច្ចនេះព្រះអង្គមានព្រះហឫទ័យរំភើបរីករាយដោយថ្នាក់ដឹកនាំខេត្តក្រុងនិងមហាប្រជាជនចិនថ្វាយព្រះពរស្វាគមន៍យ៉ាងរីករាយកក់ក្តៅជាទីបំផុតពិសេសទៅទៀតព្រះអង្គសូមចូលរួមអបអរស្វាគមន៍ដោយសេចក្តីកោតសរសើរយ៉ាងកក់ក្តៅចំពោះថ្នាក់ដឹកនាំនិងមហាប្រជាជនចិននៅទីក្រុងឆេងឌូនិងទីក្រុងស្វាយ័តឆុងឈីងដែលបានខិតខំរួមសាមគ្គីក្នុងកិច្ចការថែរក្សានិងលើកតម្កើងវិស័យវប្បធម៌ប្រពៃណីព្រះពុទ្ធសាសនាដែលជាទីគោរពបូជារបស់មហាប្រជាជនចិនឲ្យមានភាពគង់វង្សនិងរុងរឿងតរៀងទៅមិនតែប៉ុណ្ណោះចំពោះវិស័យកសិកម្មឧស្សាហកម្មសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរនិងវិស័យសំខាន់សំខាន់ដទៃទៀតក៏មានការរីកចម្រើនយ៉ាងសម្បើមខ្លាំងក្លាដែលធ្វើឲ្យជីវភាពរស់នៅរបស់បងប្អូនមហាប្រជាជនចិនមានភាពសម្បូររុងរឿង
ព្រះករុណាជាអម្ចាស់ជីវលត្បូងព្រះអង្គមានព្រះហឫទ័យបេតិសមណរីរីចូលរួមអបអសាទរស្វាគមន៍យ៉ាងក្លៀវក្លាបំផុតចំពោះមហាព្រឹត្តិការណ៍ដ៏ដងដំជាប្រវត្តិសាស្ត្ររបស់មហាប្រជាជនចិននៃការប្រពៃឡើងនៅខួបគម្រប់70ឆ្នាំនៃទិវាបង្កើតសាធារណរដ្ឋប្រជាជនចិនដែលបានបង្ហាញឲ្យឃើញអំពីភាពរុងរឿងនៃសមិទ្ធផលលើគ្រប់វិស័យក្រោយពីការបង្កើតសាធារណរដ្ឋប្រជាជនចិនប្រកបដោយសេចក្តីសុខសន្តិភាពការឯកភាពជាតិនៃមហាប្រជាជនចិនមានភាពរឹងមាំក្នុងរយៈពេល70ឆ្នាំកន្លងមកនេះបានធ្វើឲ្យប្រទេសចិនមានការរីកចម្រើនយ៉ាងសម្បើមលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មឧស្សាហកម្មបច្ចេកវិទ្យាវិទ្យាសាស្ត្រទំនើបសមិទ្ធផលក្នុងវិស័យយោធានិងវិស័យវប្បធម៌សិល្បៈជាដើមដែលធ្វើឲ្យកិត្តិយសកិត្យានុភាពរបស់សាធារណរដ្ឋប្រជាជនចិនមានភាពខ្ពង់ខ្ពស់ល្បីល្បាញនៅលើឆាកអន្តរជាតិអាដាមវ៉ាងយ៉ាងបានសម្ដែងនៅសេចក្តីកោតសរសើរជាខ្លាំងចំពោះសភាពការរីកចម្រើននៅព្រះរាជាណាចក្រកម្ពុជាក្រោមការគង់ប្រថាប់នៅជាមនុស្សដ៏ត្រជាក់នៃអង្គព្រះករុណាព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាខិតខំរក្សាបាននូវសេចក្តីសុខសន្តិភាពការឯកភាពជាតិដ៏រឹងមាំបានខិតខំកសាងប្រទេសជាតិធ្វើឲ្យមានកំណើនសេដ្ឋកិច្ចខ្ពស់និងមានការភិវឌ្ឍជឿនលឿនលើគ្រប់វិស័យជាបន្តបន្ទាប់ព្រះករុណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសម្ដែងនូវសេចក្តីកតញ្ញូតាធម៌ជាអនេកបកាចំពោះគុណឧបការៈដ៏សប្បុរសថ្លៃថ្លារបស់បកកុម្មុយនីចិនរដ្ឋាភិបាលចិនដែលបានបន្តពិនិត្យព្យាបាលបរិសុខភាពថ្វាយព្រះរាជវង្សានុវង្សខ្មែរហើយមហាមិត្តចិនបានផ្ដល់នូវជំនួយដ៏សប្បុរសថ្លៃថ្លានិងមានទំហំដ៏ធំធេងចូលរួមចំណែកក្នុងកិច្ចដំណើរការស្ថាបនានៅកម្ពុជាឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សព្រះរាជហឫទ័យទុកដាក់ប្រកបដោយគុណប្រយោជន៍ដ៏សំខាន់បំផុតក្នុងវិស័យកសាងជាតិរបស់ព្រះករុណាជាអម្ចាស់ជាវលត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គមានព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់ប្រោសប្រយោជន៍សម្ដេចជាវិវៀងវរៈវៀងជ័យអធិបតីស្រងាគង់សំអល់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងនិងជាប្រធានក្រុមសម្ដេចឪដឹកនាំមន្ត្រីបុគ្គលិកនៃក្រុមសម្ដេចឪកសាងព្រះរាជសមិទ្ធផលព្រះអំណាចដ៏ដងអដំដោយសម្រេចបានរួចរាល់មានជាច្រើនកន្លែងលើការកសាងអគារសិក្សាក្រុមសម្ដេចឪអនុវត្តបានក្នុងឆ្នាំនេះមានអគារសិក្សាមួយខ្នងស្មើនឹង5បន្ទប់ធ្វើទៅទឹកភ្លៀងនិងប្រព័ន្ធលូបង្ហូរទឹកភ្លៀងចេញក្រៅអគារនិងសំបង្គន់អនាម័យមួយខ្នងស្មើនឹង4បន្ទប់ស្ថិតនៅក្នុងអនុវិទ្យាល័យបកែវឃុំឡាមិញស្រុកបកែវខេត្តរតនគិរីសាងសង់អគារសិក្សាចំនួន2ខ្នងស្មើនឹង6បន្ទប់ទីចាត់ការមួយខ្នងស្មើ2បន្ទប់ក្នុងនោះមានការិយាល័យមួយខ្នងនិងបណ្ណាល័យមួយបន្ទប់សង់បង្គន់អនាម័យមួយខ្នងស្មើនឹង5បន្ទប់សង់ខ្លោងទ្វាររបងថ្មប្រវែង160ម៉ែត្រនិងដងទង់ជាតិមួយដើមព្រមទាំងបានធ្វើទៅទឹកភ្លៀងនិងប្រព័ន្ធលូបង្ហូរទឹកភ្លៀងចេញក្រៅអគារព្រះរាជសមិទ្ធផលនេះស្ថិតក្នុងសាលាបឋមសិក្សាវាស្បូវឃុំតាំងក្រសាំងស្រុកទឹកធោកខេត្តកំពង់ឆ្នាំងអគារសិក្សាព្រះរាជអំណាចដ៏ថ្លៃថ្លារបស់ព្រះមហាក្សត្រត្រូវបានសាងសង់អំពីឥដ្ឋដំបូលផ្ទុំដៃរណៃដែកប្រក់ក្បឿងស៊ីម៉ងត៍ក្រាលការ៉ូបាតរៀបការ៉ូជើងជញ្ជាំងមានក្បាច់ជើងទៀនមានជវាក្នុងនោះមានតុកៅអីគ្រូនិងសិស្សព្រមទាំងមានក្តារខៀនរៀបចំនៅតាមអគារនីមួយៗ
សំណង់មានគុណភាពជាប់រឹងមាំនិងមានសោភ័ណភាពយ៉ាងប្រណិតដូចគ្នាដើម្បីប្រោះប្រយោជន៍ដល់បងប្អូនប្រជារាស្ត្រនៅក្នុងមូលដ្ឋានខាងលើដែលខ្វះអគារសិក្សាបានប្រើប្រាស់ជាសម្បត្តិសាធារណៈពិសេសទុកធ្វើជាថ្នាលបណ្ដុះចំណេះដឹងដល់កុលបុត្រកុលធីតាខ្មែរជាទំពាំងស្នងឫស្សីឲ្យមានអនាគតដ៏ភ្លឺស្វាងដើម្បីបន្តវេនធានារ៉ាប់រងចំពោះជោគវាសនាអនាគតរបស់ប្រទេសជាតិក្នុងរយៈពេលដូចគ្នានេះដែរលើការងារអន្តរកម្មជីកស្ដារស្រះទឹកសម្រាប់បានស្រះទឹកមានទំហំបណ្ដោយ70ម៉ែត្រទទឹង40ម៉ែត្រជម្រៅប្រវែង3ម៉ែត្រស្ថិតនៅក្នុងបរិវេណវត្តបន្ទាយចាស់ឃុំថ្នាក់ជុំស្រុកបារាយខេត្តកំពង់ធំស្រះទឹកមានទំហំបណ្ដោយប្រវែង80ម៉ែត្រទទឹង40ម៉ែត្រនិងជម្រៅប្រវែង3ម៉ែត្រស្ថិតនៅក្នុងបរិវេណវត្តគុវេរុហៅវត្តទួលសាលាឃុំដងតុងស្រុកដងតុងខេត្តកំពតគួរក៏សម្គាល់ថាក្នុងការជីកស្រះទឹកនីមួយៗក្រុមសម្ដេចឪបានដឹកជញ្ជូនយកដីដែលបានមកពីការជីកស្រះទឹកទៅចាក់ធ្វើផ្លូវចូលទៅកាន់ស្រះទឹកចាក់បំពេញសម្អាតទីធ្លាក្នុងបរិវេណវត្តឬសាលារៀននិងជួយធ្វើឲ្យការប្រើប្រាស់ស្រះទឹកបានយូរអង្វែងទៀតផងជាមួយគ្នានេះក្រុមសម្ដេចឪបានយកចិត្តទុកដាក់លើការជីកប្រឡាយទឹកបានចំនួន1ខ្សែប្រវែង 3,000 ម៉ែត្រមាត់លើ5ម៉ែត្របាតក្រោម1ម៉ែត្រកន្លះនិងជម្រៅ2ម៉ែត្រចំពោះដីបានមកពីការជីកប្រឡាយទឹកក្រុមសម្ដេចឪបានធ្វើជាផ្លូវលំស្របប្រឡាយ1ខ្សែប្រវែង 3,000 ម៉ែត្រទៅទឹង5ម៉ែត្រចាក់ក្រាលថ្មភ្នំកំរាស់ពីទឹកនិងដាក់លូកាត់ប្រឡាយចំនួន6កន្លែងស្ថិតនៅក្នុងឃុំជងរុកស្រុកកងពិសីខេត្តកំពង់ស្ពឺការប្រោះប្រយោជន៍ស្រះទឹកប្រឡាយទឹកដល់បងប្អូនប្រជារាស្ត្រគឺជាមហាជោគជ័យថ្មីមួយទៀតក្នុងព្រះរាជកិច្ចអភិវឌ្ឍវិស័យនយោបាយទឹកដែលមានអត្តមប្រយោជន៍ដ៏ធំធេងនិងចាំបាច់បំផុតសម្រាប់បងប្អូនរស់នៅក្នុងមូលដ្ឋានទាំងនេះដែលកន្លងមកជួបប្រទះនឹងការលំបាកជាខ្លាំងដោយខ្វះប្រភពទឹកសម្រាប់ប្រើប្រាស់ក្រោយពីបានទទួលព្រះអំណាចដ៏ដុងដាមនេះបងប្អូនមានលក្ខណៈងាយស្រួលគ្រប់យ៉ាងទាំងក្នុងការនាំយកទឹកមកទទួលទានសម្រាប់ប្រើប្រាស់ក្នុងការងារផ្សេងៗបម្រើក្នុងជីវភាពប្រចាំថ្ងៃនិងធ្វើឲ្យបងប្អូនប្រជាកសិករមានទឹកគ្រប់គ្រាន់សម្រាប់ការងារបង្កបង្កើនផលក្នុងរបរកសិកម្មស្រែចម្ការក្នុងអំឡុងពេលដូចគ្នានេះដែរក្រុមសម្ដេចឪបានកសាងជួសជុលផ្លូវលំក្រាលគ្រូក្រហមជាព្រះរាជអំណោយដល់ដងអដំរបស់ព្រះមហាក្សត្រមានចំនួន3ខ្សែក្នុងនោះខ្សែទី1មានប្រវែង 1,200 ម៉ែត្រក្នុងលើទំហំ5ម៉ែត្របាតក្រោម6ម៉ែត្រកម្ពស់ 0.20 ម៉ែត្រមានដាក់លូកាត់ផ្លូវចំនួន2កន្លែងស្ថិតនៅក្នុងឃុំដងតុងស្រុកដងតុងខេត្តកំពតខ្សែទី2មានប្រវែង 2,200 ម៉ែត្រក្នុងលើ6ម៉ែត្របាតក្រោម10ម៉ែត្រកម្ពស់1ម៉ែត្រកន្លះស្ថិតនៅក្នុងភូមិកោះតាមៅឃុំកំពង់ព្រះគគីស្រុកបរិបូរនិងខ្សែទី3ជួសជុលផ្លូវលំក្រាលគ្រូក្រហមមួយខ្សែប្រវែង 7,200 ម៉ែត្រក្នុងលើ6ម៉ែត្របាតក្រោម8ម៉ែត្រនិងកម្ពស់កន្លះម៉ែត្រស្ថិតនៅភូមិសេះស្លាប់ឃុំឆ្នុកទ្រូស្រុកបរិបូរខេត្តកំពង់ព្រះរាជកិច្ចស្ថាបនាផ្លូវលំគឺជាព្រះរាជតម្រិះដ៏វិសេសវិសាលរបស់ព្រះករុណាជាអម្ចាស់
ជាលើដំបូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាដែលព្រះអង្គតែងតែប្រោសប្រជាទានជាបន្តបន្ទាប់ដល់ប្រជារាស្ត្រជាបងប្អូនកូនចៅរបស់ព្រះអង្គនៅក្នុងមូលដ្ឋានទាំងឡាយណាដែលជួបការលំបាកដើម្បីជាដំប្រយោជន៍ដល់ធំធេងសម្រាប់ជួយសម្រួលក្នុងការធ្វើចរាចរណ៍ការដឹកជញ្ជូនកសិផលដោយមានភាពងាយស្រួលឆាប់រហ័សនិងជាសរសៃឈាមនៃសេដ្ឋកិច្ចគ្រួសាររបស់ប្រជារាស្ត្រកាន់តែមានភាពល្អប្រសើរចំពោះការងារអន្តរាគមន៍ផ្នែកបូមទឹកក៏ជាចលនាមួយដ៏ប្រពៃដែលក្រុមសម្ដេចទៅបានយកចិត្តទុកដាក់ធ្វើសកម្មភាពយ៉ាងស្វាហាប់ក្នុងការបូមទឹកបញ្ចូលស្រែប្រាំងនិងស្រោចស្រពលើផ្ទៃដីស្រូវវស្សារបស់ប្រជាកសិករនៅតាមមូលដ្ឋាននានាដែលជួបប្រទះនូវភាពរាំងស្ងួតក្នុងរដូវប្រាំងឆ្នាំនេះក្រុមសម្ដេចទៅបានបូមទឹកជូនប្រជារាស្ត្រនៅភូមិកោះតាមៅឃុំកំពង់ព្រះគគីស្រុកបរិបូរខេត្តកំពង់ឆ្នាំងបានចំនួន356ហិកតាចំពោះព្រះរាជកិច្ចប្រោសប្រជាទាននៅព្រះសមិទ្ធផលព្រះរាជអំណោយជាដងទឹកស្អាតក៏ត្រូវបានក្រុមសម្ដេចទៅគោរពដង្ហែតាមព្រះរាជតម្រិះដ៏គ្រឹះស្វាងរបស់ព្រះករណាជាអម្ចាស់ជីវិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជាលទ្ធផលនៅក្នុងឆ្នាំនេះក្រុមសម្ដេចឪបានខិតខំធ្វើការជាដងទឹកស្អាតមានអណ្ដូងស្នប់និងអណ្ដូងលូសម្រាប់បានរួចរាល់ជូនបងប្អូនប្រជារាស្ត្រនៅតាមបណ្ដាភូមិនានាក្នុងឃុំឆ្នុកទ្រូស្រុកបរិបូរបានចំនួន90អណ្ដូងព្រមទាំងបានបន្តសកម្មភាពជាអណ្ដូងទឹកស្អាតនៅក្នុងមូលដ្ឋាននេះនិងមូលដ្ឋានដទៃទៀតដែលខ្វះប្រភពទឹកសម្រាប់ប្រើប្រាស់ក្នុងរដូវវស្សាឆ្នាំ2019នេះក្រុមសម្ដេចទៅបានបន្តសកម្មភាពអន្តរាគមន៍លើការជួយភ្ជួររាស់ដីស្រែជូនប្រជាកសិករជាជនទីទល់ក្រខ្វះមធ្យោបាយសម្រាប់បម្រើឲ្យការអូសទាញនៅតាមបណ្ដាភូមិនានាក្នុងឃុំកំពែងស្រុកគិរីវង្សខេត្តតាកែវបានចំនួន194ហិកតានៅឃុំឌីទៀនស្រុកបោសែតខេត្តកំពង់ស្ពឺចំនួន185ហិកតានិងឃុំភេរីមានជ័យស្រុកបោសែតខេត្តកំពង់ស្ពឺបានចំនួន208ហិកតាសរុបលទ្ធផលនៃការភ្ជួររាស់របស់ក្រុមសម្ដេចឪនៅក្នុងមូលដ្ឋានឃុំទាំង3ខាងលើបានចំនួន587ហិកតាចលនាដ៏វិសេសវិសាលរបស់ក្រុមសម្ដេចឪក្នុងការជួយភ្ជួររាស់ដីស្រែជូនប្រជារាស្ត្រក្រីក្រនៅក្នុងឆ្នាំនេះក៏ដូចជាបណ្ដាឆ្នាំកន្លងទៅគឺជាការគ្រប់ដង្ហែតាមព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ព្រះករណាជាអម្ចាស់ជាលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ដល់ខ្ពង់ខ្ពស់ជានិច្ចចំពោះប្រជាកសិករក្រីក្រដើម្បីបងប្អូនមានលទ្ធភាពបង្កបង្កើនផលបានទូរដូវកាលនិងប្រមូលភោគផលបានច្រើនក្នុងឱកាសដ៏មហាមង្គលថ្លៃថ្លាបំផុតនៃព្រះពិធីបុណ្យយាងក្រុងព្រះបរមសារីរិកសម្បត្តិគម្រប់ខួប15ព្រះវស្សានៃព្រះករណាជាអម្ចាស់ជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះចៅក្រុងកម្ពុជាធិបតីជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងពោពេញទៅដោយសេចក្តីសោមនស្សរីករាយអធិកធមនាឆ្នាំនេះព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាទាំងមូល
សូមប្រសិទ្ធពរជ័យស្រីសុស្ដីជ័យមង្គលព្រះបរមសុខគ្រប់ប្រការថ្វាយព្រះករណាជាអម្ចាស់ជីវលត្បូងនិងសូមសម្ដែងនូវសេចក្តីកតញ្ញូតាធម៌ជាអនេកបកាថ្វាយចំពោះព្រះមហាករណាធិគុណដ៏ធ្ងន់បំផុតដែលព្រះអង្គបានលះបង់ទាំងព្រះកាយពលព្រះបញ្ញាញាណនិងព្រះរាជទ្រព្យដ៏ដំដំបំផុតដើម្បីប្រោះប្រជាទានជាប្រជាឧបត្ថម្ភក្នុងវិស័យអប់រំសិក្សាធិការកសិកម្មវប្បធម៌សាសនាសុខាភិបាលការពិពណ៌គ្រប់ផ្នែកនៅទីជនបទព្រមទាំងមានព្រះហរតេសន្តោប្រោះប្រណីដល់ជីវភាពប្រជារាស្ត្រទីត្រក្រនិងព្រះចក្រក្នុងផ្នែកទំនាក់ទំនងអន្តរជាតិជាដើមដើម្បីបុព្វហេតុនៃភាពចម្រើនថ្កុំថ្កើងរបស់ជាតិមាតុភូមិនិងព្រះអង្គគង់នៅជាម្លប់ដ៏ត្រជាក់ត្រជុំក្នុងសេចក្តីសុខសន្តិភាពដ៏ពេញបរិបូរណ៍សម្រាប់កូនចៅបានជ្រកកោនក្នុងភាពកក់ក្តៅនាពេលកន្លងមកដើម្បីឆ្លើយតបទៅនឹងព្រះមហាករណាធិគុណដែលមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលនិងប្រជារាស្ត្រកម្ពុជាជាកូនចៅសូមបដិញ្ញារួមសាមគ្គីឯកភាពគ្នាជាធ្លុងមួយក្នុងការខិតខំពុះពាររកការលំបាកគ្រប់យ៉ាងហើយខិតខំបង្កើនស្មារតីយកចិត្តទុកដាក់លើការអនុវត្តគ្រប់ភារកិច្ចតាមមុខទំនៀមរៀងខ្លួនឲ្យបានសម្រេចលទ្ធផលយ៉ាងល្អប្រសើរគោរពដង្ហែតាមព្រះរាជតម្រិះដឹកនាំដ៏ឆ្លៀសវៃនិងប្រកបដោយព្រះរាជគតិបណ្ឌិតដ៏ខ្ពង់ខ្ពស់បំផុតនៃព្រះករណាជាអម្ចាស់ជីវលត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដើម្បីព្រះរាជាណាចក្រកម្ពុជាមានវឌ្ឍនភាពលើគ្រប់ផ្នែកគ្រប់វិស័យប្រកបដោយកិត្តិយសកិត្យានុភាពដ៏រុងរឿងផ្កាងផ្កានបានភ្ជាប់និស័យទៅនឹងសម័យមហានគរនិងសម័យសង្គមរាជនិយមដ៏ផ្កាងផ្កានព្រមជាមួយនេះសូមសម្ដែងនូវមនោសញ្ចេតនាស្វាមិភក្តិនិងរីករាយចូលរួមអបអរសាទរយ៉ាងក្លៀវក្លាបំផុតក្នុងព្រះពិធីបុណ្យដ៏មហាវិសេសវិសាលពោពេញដោយជ័យមង្គលនេះនិងសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យព្រះដេជះបារមីនៃអតីតព្រះមហាក្សត្រព្រះមហាក្សត្រីយានីខ្មែរនិងវត្ថុស័ក្តិសិទ្ធិគ្រប់ព្រះអង្គក្នុងលោកមានឫទ្ធិបារមីទេវតាថារេសាព្រះមហាស្វេតិឆាតទេវតាថារេសាព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំកុលឯកសារពុទ្ធសករាជ2563ព្រះនាមទុងសាទេវីនិងព្រះអិនព្រះព្រំជាដើមសូមជួយអភិបាលក្រុងរសានិងប្រោះព្រំនៅទឹកអមរិតប្រសិទ្ធពរជ័យបវរមហាប្រសើរថ្វាយព្រះករណាជាអម្ចាស់ជីវលត្បូងសូមព្រះអង្គបានប្រកបនៅព្រះបរមសុខគ្រប់ប្រការមានព្រះរីសុខភាពល្អបរិបូរចាក់ផុតពីព្រះរោគាទាំងឡាយមានព្រះកាយពលមាំមួនព្រះបញ្ញាញាណភ្លឺថ្លានិងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីព្រះអង្គបានគង់ប្រថាប់សោយសុខក្នុងព្រះបរមសិរីរាជសម្បត្តិដែលជាមហាមលុបដ៏ត្រជាក់ក្សែមក្សានសម្រាប់សន្តិភាពវិបុលភាពនិងភាពសុខដុមរមនាដល់ជួររំជាតជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅ។